បាទនេះសម្រាប់បងប្អូនដែលចង់ចាប់ផ្ដើមចិញ្ចឹមពពែបាទជំហានដំបូងដែលយើងមានដើមទុនតិចហើយយើងចំណាយទៅលើទ្រុងផងយើងនឹងចំណាយទៅលើអឺពពែពូជផងអញ្ចឹងវាអាចអស់លុយច្រើនប៉ុន្តែរឿងយើងទិញពពែយើងចង់បានល្អហើយយើងចង់បានយកមកចិញ្ចឹមគឺវាតម្លៃវាអាចអស់ច្រើនដែរអញ្ចឹងណាប៉ុន្តែអ្វីដែលយើងកាត់បន្ថយបានគឺការធ្វើទ្រុងអញ្ចឹងបើសិនជាបងប្អូនមានឈើមានដើមអាស័យបាទនៅផ្ទះយើងមានយើងអាចកាប់ផ្សំនេះទៅហើយយើងទិញបាទទិញគេផ្សំខ្លះទៅអញ្ចឹងការចំណាយនោះគឺវាអស់លុយតិចដែរប៉ុន្តែបើយើងទិញគេទាំងស្រុងគឺយើងចំណាយលុយច្រើនដែរអានេះសម្រាប់បងប្អូនដែលគាត់បាទមានថវិកាតិចទេណាបាទសម្រាប់បងប្អូនដែលគាត់បាទមានលុយថវិកាច្រើនហើយហ្នឹងបាទគឺគាត់អាចធ្វើទ្រុងស្អាតបាតបានហើយបាទហើយសម្រាប់ខ្ញុំខ្ញុំមានលុយតិចអញ្ចឹងខ្ញុំធ្វើទ្រុងតាមបែបអស់លុយតិចបាទបាទអញ្ចឹងបងប្អូននេះគឺជាទ្រុងមេកូនខ្ចីណាអញ្ចឹងមេកូនខ្ចីគឺខ្ញុំដាក់ទ្រុងបែបនេះគឺមានមុងមានអីហើយយើងមានកន្លែងវាចុះឡើងអញ្ចឹងណាព្រោះមេកូនខ្ចីมันអាចដាក់ជាមួយវងមេបាបានទេព្រោះវាអាចដោយឈ្មោលវាអាចរត់ជន់គ្នាហើយក៏វាអាចជុលគ្នាទៅព្រោះពពែវាបន្លែងគ្នាដូចអីចឹងយើងអាចលូតចុះឡើងវាជន់កូនពពែវាអាចបាក់ដៃបាក់ជើងងាប់ណាបាទយើងត្រូវមានធុងមេបាទមេកូនខ្ចីហើយធុងមេកូនខ្ចីនេះខ្ញុំធ្វើពីអាស័យកាប់អាស័យក្រូចផ្ទះធ្វើហើយអឺយើងទិញកូនឈើគឺតែ4 5ដើមអស់10000ជាងអីយើងធ្វើបានហើយខាងខៃដបខាងលើយើងប្រើកស៊ូកស៊ូយើងពកកដាក់ថែមពីលើឲ្យវាត្រជាក់កុំឲ្យវាក្តៅនេះធុងកូនខ្ចីយើងនេះកន្លែងយើងកើតអត់កើតហ្នឹងកន្លែងមេកូនខ្ចីបើទៅវាមកថាមេផើមផើមចិត្តធ្លាក់អីយើងដាក់វាចូលធុងនេះនេះនេះខែពេលវានេះឡើងលឿនទៅដល់ពេលវាជឿពូចុះក្រោមមកពេលវាដេះវាចេះហើយយើងធ្វើមេធុងកូនខ្ចីហើយនេះយើងធ្វើត្រង់មេបាយើងនេះធុងនេះរុះរើចេញវិញឯងប៉ុន្តែធុងខ្ញុំខ្លីឯងដល់ពេលពេលយើងវាកើនឡើងវិញច្រើនដែរធំធំដែរយើងធ្វើធុងមេបានេះធុងយើងហើយខ្ញុំធ្វើ2ម៉ែត្រ6ម៉ែត្រត្រង់នេះ2ម៉ែត្រ6ម៉ែត្រធំដែរវែងនឹងវាអាចដាក់បានប្រពែ30 40ក្បាលដែរហើយនេះនាបរបស់យើងអានេះក្តាមទិញគេទេក្តាមនេះយើងទិញគេភាសាបើខ្ញុំវាយអាស័យពីងពងធ្វើរៀនវាវាល្អដូចគ្នាប៉ុន្តែបើអាស័យពីងពងយើងវាយរៀងចំហវាអាចគៀបជើងឬវាអាចបាក់ជើងពពែវាគៀបពពែឲ្យតែជាប់ជើងគឺងាយនឹងបាក់ជើងដោយសារវារើខ្លាំងអាសត្វហ្នឹងវាអត់ឈ្ងៀមទេអញ្ចឹងមកខ្ញុំវាយបាល់ក្តាមតែបើបងប្អូនមានអាស័យពីងពងធំធំដែរបាទយើងវាយទៅនេះអាស័យមូមូទេយើងយកវាយបាត់ទៅប៉ុន្តែគាត់ថាយើងវាយធ្វើម៉េចគៀបវាឲ្យណែនកុំឲ្យមានប្រហោងតែវាប្រហោងប៉ុណ្នេះក៏វាអាចចូលជើងដែរព្រោះអាស័យវាល្អិលវាចូលជើងអញ្ចឹងអាចធ្វើឲ្យប្រពៃយើងបាក់ជើងប៉ុន្តែបើបងប្អូនមានអាស័យពីងពងត្រង់ត្រង់ល្អល្អមកយើងវាយធ្វើបាតទៅកុំឲ្យអស់លុយច្រើនណាវាយធ្វើបាតទៅអញ្ចឹងគៀបវាឲ្យជួបឲ្យណែនទៅគឺវាអត់អត់ចូលជើងទេនេះធុងមេរបស់យើងខ្ញុំទៅតឡើងដែរយើងវាយវាដំបូងវាធុងទូចដែរប្រពៃយើងតិចឥឡូវប្រពៃយើងកើនដែរកូនមួយសានេះវាក្រែលដែរនេះបាទវីដេអូយើងមានប៉ុណ្្នឹងទេបាទបងប្អូនដែលចង់ចិញ្ចឹមពពែបាទកុំឲ្យចំណាយលុយទៅលើមេបាផងទៅលើទ្រុងផងយើងអាចធ្វើដូចខ្ញុំបានអញ្ចឹងណាបាទសូមអរគុណ។